អង្គុយចុះអង្គប្រកាសបន្តកិច្ចដំណើរការនីតិវិធីសំណាកាហើយតទៅនេះផ្ដល់វិការជូនទៅក្រុមសាមិវិការពីក្តីលោកលោកគឺសំផនដើម្បីមានឱកាសបន្តការតាំងសំណួរចំពោះដើមម្ដងរដ្ឋវិនីស័កសមJe vous remercie, Monsieur le Président. Bonjour, Monsieur Samsak. Ce matin, vous avez évoqué avec le co-procureur la question des quotas et vous avez donné une réponse qui est différente de celle que vous avez donnée dans votre interview avec les enquêteurs E319.3.10. Et voilà ce que la question qui vous est posée, la question 132. Est-ce qu'ils ont imposé un volume de travail aux habitants ? Votre réponse est la suivante. Les travailleurs de jour devaient transporter à la palanche 1 mètre cube de terre par jour, mais les travailleurs de nuit n'avaient pas de volume de travail à respecter. Fin de citation. Est-ce que vous pouvez indiquer à la Chambre quelle est la bonne version ? Est-ce qu'il s'agit de 1 mètre cube par jour en journée et pas de quota la nuit ? Ou est-ce que c'est les 2 ou 3 mètres cubes dont vous avez fait état ce matin ? ពាក្យដែលលោកបាននិយាយថាដែល2 3អីម៉ាច់គីបទៅនោះដែលលោកបាននិយាយមុននេះកាលពីព្រឹកមិញបាទខ្ញុំបានតែឃើញហើយថាខ្ញុំពេលខ្ញុំបានថា1ម៉ាច់គីបមែនតើម៉ាច់គីបហើយពេលយប់គ្មានកំណត់ទេធ្វើកំណត់ម៉ោងដល់ម៉ោង10គឺឡើងEst-ce que vous pouvez confirmer, parce que l'interprète n'était pas sûr, s'il s'agit bien de 1 mètre cube par jour ? Donc quelle est la bonne version ? អញ្ចឹងខ្ញុំចង់សួរលោកថាលោកជ្រើសរើសយកចម្លើយមួយណាឥឡូវ1ម៉ាត់គីបឬក៏យ៉ាងម៉េច បាទខ្ញុំជ្រើសរើសយកចម្លើយ3ម៉ាត់គីបEt dans votre déclaration, toujours aux enquêteurs, vous dites vous faites une différence entre les travailleurs de jour et les travailleurs de nuit. Est-ce que vous pouvez préciser comment s'organiser les choses ? បាទកំណត់ម៉ែត្រកំណត់ម៉ោងមើលម៉ោង11យើងឡើងទៅម៉ោង1ចុះម៉ោង5ឡើងទៅនឹងកំណត់ម៉ែត្រតែពេលយប់យើងអត់កំណត់ទេយើងធ្វើតាមដំណើរហ្នឹងកំណត់ថាម៉ោង10គឺឡើងយប់ហ្នឹងបាទMais dans votre réponse 132, on a l'impression que les travailleurs de jour ne sont pas les mêmes que les travailleurs de nuit et qu'il y a une rotation. Est-ce que vous pouvez préciser ? បដូរវេនខ្ញុំបាននិយាយភាសាហ្នឹងអត់បាននិយាយអត់មានបដូរវេនទេ
miền mà đường nào phải đổ miền mà vous avez indiqué, je n'ai pas bien compris ce matin, et je vous demande de préciser sur le type de travail que vous avez effectué sur le site du 1er janvier. Est-ce que, à partir du moment où vous avez mis le pied sur le site de travail, jusqu'à la fin de votre travail sur le site, au moment de l'arrivée des Vietnamiens, est-ce que vous avez toujours effectué le même travail ? C'est mon erreur, effectivement, Trapekman, excusez-moi. La question est la même. Est-ce que vous avez effectué le travail, le même travail du premier jour à la fin de votre travail, de votre présence sur le site du barrage de Trapekman? Tất là khiêm rốt, tất là bọn xây khiêm nơi khung dùm rau, cứ thờ chấp thì khiêm nơi có chả lạc, bạn thơm mô là hốt bọn, hát miên tầm na tiết ấy, nơi là hốt. Bọn tay, tất là thà thâm lúc luôn, hơi mình toàn hơi khiêm thà mình chăm thả hơi thế, nó toàn hơi thế, mình bàn chăm thả hơi thế. Tại khiêm nơi ta thâm lúc nó đẹp lắm, nơi là lưu. Ma question était de savoir si le type de travail que vous effectuiez était le même tout le temps, c'est-à-dire transporter de la terre. Donc, je comprends de votre réponse qu'en fait, à un moment donné, vous n'avez plus creusé de la terre, mais vous avez fait des travaux d'agriculture. Est-ce que j'ai bien compris ce que vous dites ? Et à la réponse 102 de votre déclaration écrite, voilà ce que vous dites. Au début, comme j'étais encore très jeune, on me chargeait de conduire une charrette transportant du bois de cuisson destiné à cuire du riz pour les travailleurs de l'unité itinérante. Fin de citation. Est-il donc exact, comme vous l'avez indiqué aux enquêteurs, que au début de votre arrivée sur le site de Trapang Thma, vous n'avez pas tout de suite travaillé à la construction du barrage ? Khom tha tơ đầm bông cái khơi nhung nó tối cái bọc cột tê muối cô mà nằm cái oi khiếm đất oi trong phơi đầm bay nhưng mà điệp đó bị khạc đàm hơi à.
Est-il exact également de dire que les unités enfantines n'étaient pas autorisées à travailler sur le chantier? Est-il également exact de dire qu'en dehors de votre chef de groupe ou de votre chef d'unité, personne d'autre n'était chargé de vous surveiller? Vous avez indiqué, répondant à M. le coprocureur ce matin, que vous aviez assisté à l'arrivée d'une délégation, au moins chinoise, et que vous aviez assisté à un meeting. Est-ce que vous vous souvenez si lors de ce meeting, on a parlé de l'objet du barrage? Et dans les discours que vous avez entendus ce jour-là, est-ce que vous vous expliquez à quoi servait le barrage? Et ce sera ma dernière question. Dans votre formulaire de demande de partie civile, vous, donc document E3-5033, à l'URN en Khmer 00562496, vous avez comme témoin un certain Chaoni. Est-ce que vous pouvez expliquer à la Chambre qui est ce Chaoni que nous avons entendu comme partie civile dans le cadre du procès 02002-1? Est-ce que vous pouvez nous indiquer quels sont les liens de famille que vous avez avec lui? Quand vous dites frère aîné par alliance, est-ce que vous pouvez préciser qui est marié à qui? Je vous remercie de ces précisions, Monsieur le Président. J'en ai terminé. Je vous remercie du temps supplémentaire que vous m'avez accordé.
ដែលថ្លែងរៀបរាប់អំពីស្ថានភាពទុកសោកវេទនានិងស្ថានភាពជាស្ថានកម្មដែលលោកអះអាងថាលោកបានទទួលរងនៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យនោះដែលពាក់ព័ន្ធនឹងអង្គហេតុការដ្ឋានទំនុកទំនងធ្នោបានដល់ទីបញ្ចប់ហើយហើយលោកអាចសម្រាប់បានហើយហើយដែលឡែកលោកយួនសរ៉ាត់ដែលថាលោកនៅត្រូវនៅអង្គុយអមដើមម្ដងរដ្ឋបាលនីនីពេលបន្តមកទៀតដូច្នេះលោកអាចអង្គុយនៅកន្លែងនោះបានហើយរងចាំ អង្គជំរះធ្វើសកម្មភាពស្ដាប់ស្ដីថ្លែងរៀបរាប់ទុកសោកវេទនារបស់ដើមម្ដងរដ្ឋបាលនីបន្តទៀតហើយមន្ត្រីរដ្ឋបាលតុលាការសំណុំរួចជាមួយនឹងអង្គភាពកងពីសាក់សីនិងអ្នកជំនាញជូនលោកសំស័កវិលត្រឡប់ទៅកាន់រំលឹកឋានឬក៏គោលដៅណាដែលគាត់មានបំណងចង់ទៅបានហើយហើយនៅប្រកបឲ្យអញ្ជើញដើមម្ដងរដ្ឋបាលនីដែលមានហត្ថលេខាពីរ TCCP សួស្តីលោកដើមម្ដងរដ្ឋបពិនីតើលោកឈ្មោះអីបាទលោកធានខ្ញុំបាទឈ្មោះមានលឿយអរគុណលោកមានលឿយតើលោកកើតនៅថ្ងៃខែឆ្នាំណាលោកចាំដែរទេបាទខ្ញុំបាទកើតនៅថ្ងៃទី 22 ខែ 12 ឆ្នាំ 1954 អរគុណហើយលោកមានលឿយទីកន្លែងកំណើតរបស់លោកនៅទីកន្លែងណាបាទខ្ញុំបាទមានស្រុកកំណើតនៅភូមិត្រដាច់ឃុំស្រជីស្រុកខេត្តបាត់ដំបងសពថ្ងៃបច្ចុប្បន្នភូមិត្រដាច់ឃុំភ្នំដីស្រុកខេត្តបន្ទាយមានជ័យចុះលោកប្រកបមុខរបររកស៊ីធ្វើអ្វីថតថ្ងៃនេះហើយឪពុករបស់លោកឈ្មោះអីម្ដាយរបស់លោកឈ្មោះអី But Mugdubar Bokyam Zakai to Sre, I opukyum, but Mumian Lui, Madai Mopok Mai. Couldn't you have a pun by Lok Moe? Hello, mean gone by man, yeah? But Pupun Bokyum, Smosuk Hum, I mean gone Pramuine, Sre Pram, Sre Pram Promui, but. អរគុណហើយអង្គមេសុំបញ្ជាក់ជំរាបជូនសាធារណជននិងភិក្ខុជ្រាបផងដែរថាដើមម្ដងរំនេះនេះគឺមានបុគ្គលិកអង្គការ លោកមានលឿយក្នុងនាមលោកជាដើមម្ដងរដ្ឋវិនិច្ឆ័យក្នុងសកម្មភាពអង្គជំរះផ្ដល់វិធានការទៅលោកដើម្បីឲ្យលោកអាចថ្លែងរៀបរាប់ប្រាប់ដល់អង្គសកម្មភាពទុកសោកវេទនានិងស្ថានភាពជាស្ថានកម្មដែលកើតមានចំពោះលោកជាការដូចជាការខូចខាតខាងផ្លូវចិត្តផ្លូវកាយសម្ភារៈដែលជាជាស្ថានកម្មផ្ទាល់ខ្លួនដែលជាបច្ច័យដែលផ្ទាល់ពីបទអក្រិតកើតមានឡើងមានពិតប្រាកដរហូតដល់សពថ្ងៃនេះដែលនាំឲ្យលោកសម្រេចខ្លួនតាំងខ្លួនជាដើមម្
ដែលពាក់ព័ន្ធទៅនឹងអក្រិតដែលត្រូវបានចោទប្រកាន់លើជនជាប់ចោទតាំងពីរូបនួនជានឹងខៀវសំផនដែលលោកអះអាងថាប៉ះពាល់ចំពោះខ្លួនលោកហើយចាប់ពីថ្ងៃទី7ខែមេសាឆ្នាំ75រហូតដល់ថ្ងៃ6ខែមករាឆ្នាំ75ពាក់ព័ន្ធនឹងអង្គហេតុហើយចោទប្រកាន់ជាពិសេសគឺការដ្ឋានការងារទំនុកត្រពាំងថ្មហើយតាមដំណើរសមរបស់សមិទ្ធិនាំមុខតំណាងដើមរងរំនេះតទៅនេះអង្គវាផ្ដល់វិធានការជូនទៅសមិទ្ធិនាំមុខ ដើម្បីសាកសួរពីស្ថានភាពទុកសោកវេទនារបស់ជាសនកម្មទាំងឡាយដែលកើតមានចំពោះដើមម្ដងរដ្ឋប្រវេណីមានលឿយសូមអញ្ជើញបាទសូមអរគុណលោកប្រធានតាមការពិតលោកមានលឿយមានការឈឺថ្មិញបន្តិចបន្តួចអាចប៉ះពាល់ទៅដល់ការនឹកឃើញបន្តិចបន្តួចរបស់គាត់អំពីព័ត៌មានរបស់គាត់ដូច្នេះហើយបានយើងខ្ញុំស្នើសុំដើម្បីឲ្យជា សខីកម្មរបស់គាត់នាំមុខទៅដោយសំណួរដូច្នេះសូមលោកប្រធានអនុញ្ញាតឲ្យលោកស្រីសិនសុវណ្ណលើកជាសំណួរសួរដល់លោកមានលឿយសូមអរគុណលោកប្រធានបាទអរគុណអនុញ្ញាតសូមអញ្ជើញចាសូមអរគុណលោកប្រធានចាសូមគ្រប់លោកប្រធានសូមគ្រប់លោកស្រីចៅក្រមនិងសូមគ្រប់អង្គសាវនាការទាំងមូលចា ចាអ្នកខ្ញុំឈ្មោះសិនសុវណ្ណជាមេធាវីនៅអង្គការក្រមអ្នកច្បាប់ការពារសិទ្ធិកម្ពុជាហើយជាមេធាវីតំណាងឲ្យដើមដឹងការពារតំណាងឲ្យលោកដើមដឹងមានលឿយចាខ្ញុំសូមសួរសំណួរបស់លោកមានលឿយពាក់ព័ន្ធនឹងភាសនកម្មពាក់ព័ន្ធទៅនឹងការឈឺចាប់ផ្លូវកាយផ្លូវចិត្តនិងសម្ភារៈដែលគាត់ទទួលរងក្នុងសម័យកម្ពុជាជាសប្តាហ៍ហើយបានបន្សល់ទុករហូតដល់សពថ្ងៃហ្នឹង ចាខ្ញុំចង់សួរលោកថាមុនថ្ងៃ17មេសាឆ្នាំ73តើលោកនឹងក្រុមគ្រួសារលោករស់នៅភូមិឃុំណាហើយលោកប្រកបមុខរបរធ្វើអ្វីដែរបាទមុនឆ្នាំ1975ខ្ញុំបានរស់នៅភូមិថ្នល់ដាច់ឃុំស្ទីស្រុកនៅស្រុកខេត្តបាត់ដំបង ពុទ្ធេនៅពេលនោះឆ្នាំ1972ខ្ញុំបានបួសជាព្រះសង្ឃគង់នៅវត្តវិសេសមនីបោហើយបន្ទាប់ទៀតខ្ញុំនៅវត្តមនីបោបានមួយព្រះវស្សាក៏ត្រឡប់មកសិក្សានៅឯខេត្តបាត់ដំបងនៅវត្តភ្នំសំពៅបាទឆ្នាំទី1ឆ្នាំទី2ខ្ញុំបានទៅសិក្សានៅវត្តជលទរិយសម្បត្តិជប់ស្រុកពនិតព្រះ ចាសូមអរគុណចាអញ្ចឹងការរស់នៅរបស់លោកដែលលោកបោះធ្វើជាលោកនៅវត្តបោហ្នឹងគឺលោកបោះតាំងពីឆ្នាំ 1972 រហូតដល់ឆ្នាំ 1975 តើលោកនៅបោះជាលោកឬក៏លោកសឹកជាមនុស្សធម្មតាហើយចាបាទ នៅឆ្នាំ 1975ខ្ញុំបាទក៏បានវិញត្រឡប់ពីវត្តជលទរិយសម្បត្តិនឹងទៅនៅវត្តបូវិញស្រុកខ្ញុំស្រុកហើយពេលនោះនៅវត្តនោះក៏ជាថ្ងៃមួយដែលខ្មែរក្រហមរំដោះបាននៅស្រុកខ្ញុំស្រុកពេលនោះខ្ញុំបាទក៏ចូលទៅដល់វត្តរបស់ខ្ញុំនឹងមានលោកចំនួន 20 អង្គទៀតហើយក្នុងនោះដែរក៏ពូ យុធាខ្មែរក្រហមគេបានប្រកាសសុំអោយប្រជាពលរដ្ឋដែលនៅក្នុងភូមិស្រុកទាំងមូល 7 ភូមិនឹងគឺអោយមកជួបជុំគ្នានៅវត្តរបស់ខ្ញុំបាទហ្នឹងថាក្នុងទីអារាមនឹងណែនបាទមកភូមិស្រុកទាំងអស់វាមាន 7 ភូមិគឺថាណែននៅក្នុងវត្តហើយប្រកាសថាពុទ្ធិហ៊ានលន់នល់អ្នកមានបណ្ដាសាអោយចូលទៅតាមអ្នកមានបណ្ដាសាពលតោធ្វើតាមពលតោជាពលរដ្ឋគឺនៅតាមជាពលរដ្ឋ ពេលនោះគឺយប់ប្រហែលជាម៉ោង 8គេបានប្រកាសថាបើបានហើយគេនឹងនាំចេញទៅអ្នកមានបណ្ដាសានឹងធ្វើឲ្យមានបណ្ដាសាវិញហើយពលតោឲ្យទៅដោយឡែកចំណែកប្រជាពលរដ្ឋពេលនោះគឺគេឲ្យចេញពីភូមិតុងប្រសង់ទាំងអ្នកភូមិគឺឲ្យចេញទៅពីទិសទេទេ បាទផ្លូវទៅកើតមួយផ្លូវទៅខាងជើងមួយហើយចំណែកខ្ញុំបាទទល់ដែលជាអ្នកបួសក៏នាំគ្នាដាំបាយទាំងយប់
ដើម្បីបង្ការក្រែងអត់ចង្ហាន់អញ្ចឹងក៏មកបួនភ្លឺគឺចេញទៅចេញទៅទៅនៅក្នុងភូមិស្រុកដាច់រយៈពេលប្រពលថ្ងៃបាទកំណត់ប្រពលថ្ងៃហ្នឹងគេឲ្យចូលមកវត្តវិញបាទពេលចូលមកដល់វត្តវិញហើយព្រះសង្ឃគ្រប់ព្រះអង្គមានទាំងលោកគ្រូធំធំលោកទ្រោះនៅក្នុងវត្តបូខ្ញុំដែរពេលនោះព្រឹកឡើង ពួកតាហានខ្មែរក្រហមជានិរសារបស់ស្វាយស្រុកហ្នឹងគេមកប្រាប់រឿងថ្ងៃបាទគេមកប្រាប់ថាបងអើយសឹកទៅគេមកឲ្យនៅទីពេលនោះមិនតាន់សឹកទេព្រោះថាសេចក្តីប្រាថ្នារបស់ខ្ញុំបាទទល់សូមជម្រាបលោកធានថាការតាំងចិត្តនិពុះចាប់ពី10ឆ្នាំទៅ15ឆ្នាំបានសឹកដើម្បីឲ្យបានចេះដឹង ដល់ពេលហ្នឹងទៅគឺនៅរយៈពេលបានយូរដែរនៅក្នុងវត្តហ្នឹងចាប់ពីចិត្តខែ4ខែ5ខែ6ខែ7បានដាច់ចិត្តថាសឹកគេប្រាប់រលព្រឹករលងាចរលព្រឹករលងាចហើយគឺខ្ញុំបាទសឹកទៅសុំលោកគ្រូធំហ្នឹងសឹកលោកថាមួយម៉ាត់លោកថាខ្ញុំកណាមកពីវត្តឆ្ងាយមកពឹង ព្រះអង្គចូលព្រះអង្គសឹកណានៅវិញណាពេលនោះខ្ញុំបាទបានពិតលោកថាព្រះអង្គតាមព្រះអង្គខ្ញុំកណាតាមខ្ញុំកណាអញ្ចឹងព្រឹកនេះខ្ញុំសឹកមកព្រឹកពីរអង្គបាទស្អែកឡើងប្រាំមួយស្អែកឡើងទៅល្អនៅសល់3អង្គព្រមសឹកសោះ3អង្គហ្នឹងគឺព្រះអង្គព្រនាមទ្រីអិនប្រសិទ្ធហើយយុយសរិទ្ធព្រះអង្គនៅរៀននៅខេត្តបាត់ដំបងគឺឌីប្លូមសាលាវិល័យ នៅពេលនោះលោកថាលោកចង់សឹកទេលោកចង់ស្វែងរកពុទ្ធសាសនាឲ្យឃើញហើយលោកនេនពីរអង្គនៅកណ្ដាលលោកបាំងបានមកខែក៏គេបញ្ជូនលោកឲ្យទៅនៅខាងឃុំណាំតៅពេលលោកនេនពីរអង្គនឹងជូនដល់ឃុំណាំតៅលោកនេនពីរអង្គក៏ត្រឡប់មកវិញមកសឹកនៅតែព្រះអង្គមិនព្រឹកទេពេលនោះទៅបាត់ដំណឹង ទៀតគេបញ្ជូនទៅដល់ឧត្តមមានជ័យទៅនៅឃុំបេងទៅប៉ុណ្ណឹងក៏បាត់សូនឈឹងរហូតដល់រំដោះឆ្នាំ1970យើងរំដោះបានហើយឆ្នាំ80ហ្នឹងក៏មានមីឃុំខាងឃុំបេងហ្នឹងគេឲ្យដំណឹងមកថាគេធ្វើបន់លោកសងមកអង្គដែលគេបញ្ជូនទៅហ្នឹងពួកខ្មែរក្រហមសម្លាប់ចោលហើយអ្នកដែលឲ្យដំណឹងហ្នឹងក៏ ខ្ញុំគិតដល់ថាសម័យនោះគិតធ្វើមីឃុំប៉ុន្តែឈ្មោះគិតខ្ញុំអត់ដឹងភ្លេចអស់ប៉ុន្តែទៅបងប្អូនក៏រៀបចំទៅធ្វើបន់ដោយហេតុដែលគិតមានអំណះអំណាងគាត់ថាគិតនោះផ្ទះចិត្តសាលាស្រុកហ្នឹងសាលាស្រុកខ្មែរក្រហមឬគេនិយាយឬគេថាអូតឯងណាសម្មាសម្ពុទ្ធសម្មាសម្ពុទ្ធអីដែលស៊ូក្នុងកណាត់ប្លានបាន ចឹងគេយកកណាត់ប្លាននឹងវៃលោកបានគាត់លឺនឹងទៅថាលោកគេយកទៅសម្លាប់ចោលហើយបានគាត់ដើរសង្កេតគេទៅឃើញកណាត់ខ្លានគេប្រឈលលើធ្នោថ្មីមែនហើយពាកអង្សៈពីលើបាទមានតែប៉ុណ្ណេះចាសូមអរគុណចាចុះក្រោយពេលដែលលោកសឹកហើយតើគេបង្ខំឲ្យលោកធ្វើអ្វីខ្លះហើយធ្វើការនៅភូមិណាឃុំណាដែរ បាទពេលដែលខ្ញុំសឹកពីបួសទៅខ្ញុំរស់នៅក្នុងភូមិថ្នល់ដាច់ហើយធ្វើការធម្មតាជាមួយនឹងជាបុរិតទាំងអស់ដែលធ្វើការកាប់គាស់លើកភ្លឺស្រែកាប់ដំបូកកាប់ព្រៃហើយជាពិសេសទៅទៀតគឺថាខ្ញុំបាទទល់សូមជម្រាបលោកធាន ការសឹកពីបុះនឹងគឺអត់មានខោអាវស្លៀកពាកទេមានអាស្បង់ដែលនៅសល់នឹងហើយយកទៅឲ្យបងស្រីកាត់ដេរធ្វើជាខោឲ្យស្លៀកហើយយកទៅជាលក់នឹងផ្លែតកោពេលហ្នឹងគឺខ្ញុំនៅធ្វើការក្នុងភូមិស្រុកដាច់ជា76បាទក្នុងរយៈកាលឆ្នាំ75ដល់ចុងឆ្នាំ76ចាសូមអរគុណ
ចាចក្នុងកំឡុងឆ្នាំណាដែលគេបញ្ជូនលោកឲ្យទៅធ្វើការនៅទំនប់អាងត្រពាំងថ្មបាទនៅចុងឆ្នាំ76ប្រធានសហគមន៍ឈ្មោះមិត្តយ៉ានបានប្រមូលកម្លាំងដើម្បីឲ្យទៅលើកទំនប់ត្រពាំងថ្មពេលហ្នឹងគឺគេប្រមូលទូតាមសហគមន៍គឺប្រមូលរុញ ច្រើនបណ្ដើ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 ប្រមូលគ្នាបានច្រើនពេលនោះខ្ញុំបានទៅបានចូលក្នុងកងគីគឺកងរយនេះដោយមានមិត្តធននឹងជាប្រធានកងតែកម្លាំងយើងខ្ញុំបានលើកនៅខាងលិចស្ពានទី1ទីតាំងមកស្ពានទី1ដល់ជោគស្ពានទី2គឺខាងជើងបាទស្ពានទី1ទៅទិសខាងជើងនៅមួយទីតាំង លហូតហើយការធ្វើការនឹងគឺកំណត់ពេលវេលាដោយពិបាកណាស់តែភ្លឺរឿងឡើងគឺយើងចេញទៅធ្វើការហើយម៉ោង 11 បានគេឲ្យសម្រាកសម្រាកមិនទាន់បានប្រមាណផងគេនាំទៅទៀតហើយកម្លាំងធ្វើការក្នុងមួយថ្ងៃគឺគេកំណត់ 3 មេត្រ គីប ចាសូមអរគុណចាចឹងនៅក្នុងការដ្ឋានទំនប់អាងត្រពាំងថ្មតើលោកមានដឹងណាអ្នកណាអ្នកគ្រប់គ្រងក្នុងតំបន់ហ្នឹងបាទក្នុងការគ្រប់គ្រងក្នុងតំបន់នោះខ្ញុំមិនដែលស្គាល់គេច្បាស់ទេប៉ុន្តែលឺឈ្មោះថាតាវ៉ាល់តាវ៉ាល់ហ្នឹងចឹងអ្នកណាជាអ្នកបែងចែកការងារឲ្យលោកធ្វើដែរលោក ជំរាបអង្គសម្ដាការថាមួយថ្ងៃឲ្យបាន3ម៉ែត្រគីបនោះអ្នកណាអ្នកបែងចែកការងារនឹងជូនលោកធ្វើហ្នឹងបាទអ្នកកំណត់ឲ្យធ្វើហ្នឹងគឺប្រធានកងរយហ្នឹងអរគុណ ចាចុះក្នុងកំឡុងពេលដែលលោកធ្វើការងារនៅទំនប់អាងត្រពាំងថ្មហ្នឹងតើលោកធ្វើតែនៅស្ពានទី1ទេឬក៏លោកធ្វើចលាប់ពីកន្លែងមួយទៅកន្លែងមួយលោករៀបរាប់ពីការងារដែលលោកធ្វើនៅអាងត្រពាំងថ្មឲ្យតាមលំដាប់លំដោយជូនអង្គសាវនាការដើម្បីបានជ្រាបបាទ ការធ្វើអាងត្រពាំងថ្មនេះគឺលើកទំនប់ចាប់ពីស្ពានទី1ទៅដល់ភូមិពុនរោរួចហើយក៏គេដកកម្លាំងទាំងកងខ្ញុំ100នាក់ហ្នឹងក៏ទៅដែរទៅលើកពីកុងសៀមទៅតំបន់កុនខ្លែងភ្នំកុនខ្លែងហើយពេលនោះមិនមែនទៅតែមកកង 100នាក់ហ្នឹងទេគឺច្រើនណាស់ព្រោះថាលើកផ្លូវពីកុងសៀមទៅកុនខ្លែងមិនយូរទេ តាមការប៉ាន់ស្មានរបស់ខ្ញុំប្រហែលជាកន្លះខែគឺរួចព្រោះថ្នល់តូចអត់សូវមានបន្លាយជ្រៅទេចាចុះរបបការងារហ្នឹងគេឲ្យលោកធ្វើធម្មតាឬក៏គេមានការកំណត់ម៉ែត្រគីបសម្រាប់ឲ្យធ្វើបាទ มันแม่นธรรมดาติคือกำหนดเม็ดกิบโดยគ្នាថ្ងៃ3เม็ดกิบថ្ងៃ3เม็ดกิบนั้นจะลูกធ្វើรวยตามการกำหนดរបស់គេដែលគេกำหนดឲ្យลูกធ្វើ3เม็ดกิบ3เม็ดกิบนั้นลูกធ្វើឲ្យตามแผนการរបស់គេហើយទេបើลูกធ្វើមិនហើយតើមានអ្វីកើតឡើងចំពោះរូបលោកហ្នឹងបាទ ការធ្វើនៅហើយពេលណាដែលមិនហើយគីហើយយើងទៅទីទានតែទីទានតែម្ដងពីរដងតែបីដងគឺពិបាកមានន័យមិនដែរលោកថាទីទានម្ដងពីរដងដល់បីដងពិបាកពិបាកមានន័យថាមិនដែរសូមឲ្យលោកជម្រាបពិបាកនឹងឲ្យច្បាស់បន្តិចមើលលោក
បាទអាពាក្យពិបាកនេះបាទសេចក្តីថាបើសិនណាជាគិតទៀនយើងម្ដងទៅពីរដងយើងធ្វើមិនរួចយើងមិនអនុវត្តប្រឹងប្រែងមានតែបាត់ខ្លួនបាត់ខ្លួនគឺគេយកទៅសម្លាប់ចោលគេយកទៅរៀនសូន្យ ចាការដែលលោកខ្លាចថាម្ដងពីរដងបាត់ខ្លួនកន្លងមកលោកដែរធ្លាប់ឃើញមានការបាត់ខ្លួននឹងកន្លងរួចហើយបានឬក៏លោកមិនដែរឃើញទេលោកធ្លាប់ដែរបានឃើញអ្នកនៅក្នុងកងរបស់លោកមានការបាត់ខ្លួនអញ្ចឹងឬក៏មិនដែរចាបាទចំពោះការបាត់ខ្លួននៅក្នុងកងរបស់ខ្ញុំបាទ គឺថាមានມັນបានឃើញទេប៉ុន្តែមានបាត់ពោះមានអ្នកឈឺខ្លះអ្នកទៅធ្វើការមិនរួចគេថាយើងឈឺស្ទេអារម្មណ៍ចាប់តដល់ពេលយប់ឡើងមេគេហៅទៅណែនាំបាត់សូនមិនឃើញមកវិញអញ្ចឹងក៏ពេលនោះគឺដឹងតែប៉ុណ្្នឹងទេបាទ ចឹងមូលហេតុដែលលោកឃើញនៅក្នុងកងរបស់លោកបាត់បន្តបន្តដល់គេដែលធ្វើឲ្យលោកខិតខំធ្វើការងារអញ្ចឹងមែនទេលោកទោះចង់មានន័យថាអញ្ចឹងអ្ហ៎បាទបាទពិតប្រាកដហើយ ចាអរគុណលោកចុះពាក់ព័ន្ធនឹងរបបអាហារសម្លៀកបំពាក់នៅសម័យហ្នឹងតើឲ្យពាក់ព័ន្ធនឹងរបបអាហារក្នុងកំឡុងពេលដែលលោកធ្វើការនៅឲ្យទំនប់អាងតំពាំងថ្មហ្នឹងការហូបចុកគ្រប់គ្រាន់ឬក៏មិនដែរលោកបាទការលើកអាងតំពាំងថ្ម គឺហូបមិនគ្រប់គ្រាន់ទេដើមដំបូងការជួលដល់យើងបានបាយមកការនេះម្ដងធ្លាក់ពី3ថ្ងៃមានប្របខាប់ហើយយូរយូរទៅបែរកែប្រែទៅជាមិនចានចកឹះក៏មានមិនគ្រប់គ្រាន់ទេដូច្នេះកម្លាំងគឺអត់មានតែដោយសារការខំប្រឹងប្រែងព្រោះខ្លាច ព្រះថាខ្ញុំធ្លាប់បានឮពាក្យគេថាចំពោះមុខកាលជាខ្ញុំនៅប្រសងនៅឡើយគេថាលោកសង់នឹងគឺជាឈ្លើងជាជក់ឈាមបាទគឺជាឈ្លើងសម្រាប់ជក់ឈាមដូច្នេះយើងសឹកពីបួសទៅគឺជាអ្នក17មេសាគេថាយើងអត់បានលត់ដំខ្លួននៅកន្លែងណាទេ ទោះបីស្អែតក្តីមិនស្អែតក្តីគឺត្រូវតែប្រឹងបាទត្រូវតែប្រឹងចាអរគុណចាពាក់ព័ន្ធនឹងទំនប់អាងតំពាំងថ្មដែលលោកឲ្យលើកទំនប់អាងតំពាំងថ្មតើលោកមានសេចក្តីរីករាយឬក៏សប្បាយចិត្តក្នុងការចូលរួមលើកអាងតំពាំងថ្មដែលធំល្វឹងល្វើយហ្នឹងឯងលោក បាទចំពោះយើងខ្ញុំផ្ទាល់ហើយនឹងបងប្អូនយើងទាំងអស់ដែលលើកអាងតំពាំងថ្មមិនមានការពេញចិត្តនឹងសបាយរីករាយទេព្រោះថាធ្វើនេះធ្វើទៅតាមមាគាដែលអង្គការនឹងដាក់ទិសចំបើយើងមិនធ្វើខ្លាចស្លាប់ចាអរគុណ ចានៅក្នុងអំឡុងពេលដែលលោកធ្វើការនៅទំនប់អាងតំពាំងថ្មពេលដែលលោកឈឺម្ដងម្ដងតើមានគ្រូពេទ្យព្យាបាលលោកឬក៏ផ្ដល់ជាថ្នាំសង្កូវជូនលោកអីបាទពេលឈឺម្ដងម្ដងមិនដែលមានពេទ្យទេយើងគិតតែរីកាឲ្យមី មីកងនឹងទៅមីកងគេប្រាប់ពេទ្យពេទ្យគេមកហើយពេទ្យនឹងទៀតឃើញគេស្ពាយសាក់កូតរបស់គេថាសំណុំណាស់ប៉ុន្តែពេលមកគេស្ទាបមើលលេចកើតទៅមានតែថ្នាំអាចសាយណែអុយលីប
ជំងឺមករយមុខគឺត្រូវទាំងអាចសាយអត់ដែលមានឆ្នាំអុយខុសពីឆ្នាំនឹងទេចាសូមអរគុណចាអីលោកបានជម្រាបអង្គសាវនាការថាទំនប់អាងត្បាំងថ្មមានមនុស្សច្រើនលើកនៅអាងត្បាំងថ្មនឹងកំឡុងយុវជនកំឡុងយុវនារីអញ្ចឹងខ្ញុំចង់ជម្រាបសួរលោកថាតាមការសង្កេតនិងតាមការមើលឃើញរបស់លោកកន្លងមកនឹង ក្នុងអំឡុងពេលដែលលោកធ្វើការនៅអាងត្បាំងថ្មហ្នឹងតើលោកដែរបានឃើញមានយុវជនយុវនារីអីហ្នឹងត្រូវបានគេរៀបការនៅក្នុងអាងត្បាំងថ្មហ្នឹងអីលោកបាទមិនដែរមានទេក្នុងអាងអរគុណចុះចំពោះលោកវិញតើលោកមានបានរៀបការទេក្នុងសម័យខ្មែរក្រហមហ្នឹង បាទខ្ញុំបាទទល់ខ្ញុំបានរៀបការនៅសម័យផ្នែកក្រហមកាលនឹងខ្ញុំនៅអាងត្បៀងថ្មនឹងដែរប៉ុន្តែមីកងគេប្រាប់ថាថ្ងៃខាន់ស្អែកគេត្រូវបើកបាទគេត្រូវបើកឲ្យយើងរៀបការគេប្រាប់ឈ្មោះឲ្យយើងទៅសហករដូច្នេះការរៀបការរបស់ខ្ញុំបាទនេះគឺនៅសហករ13ដែលស្ថិតនៅក្នុងភូមិថ្នល់ដាច់ ចឹងគឺថាក្នុងការរៀបការរបស់ខ្ញុំបាទនឹងគឺថាមានច្រើនណាស់មានដល់60-70គូបាទក្នុងក្រុម60-70គូនឹងមានមូលដ្ឋានហើយមានបងប្អូនយើងជម្លៀសពីទីក្រុងភ្នំពេញទៅប៉ុន្តែការរៀបការនឹងបានគេកំណត់តែមូលដ្ឋានទៅតាមមូលដ្ឋានហើយអ្នកជម្លៀសតាមអ្នកជម្លៀសគឺអត់ឲ្យលីឡំគ្នាបានទេសូម្បីតែអ្នក អ្នកមូលដ្ឋានចង់បាននេះជលះអីគេទៅនឹងការគេអត់អោយការដែរដូច្នេះពេលនោះខ្ញុំបាទដូចជាមានអារម្មណ៍មួយថាមិនទាន់ដែលបានឃើញមុខនារីផងស្រាប់តែគេអោយទៅរៀបការនិងរៀបការថាយ៉ាងណាបាទក្នុងពេលនោះអាយុខ្ញុំក៏ច្រើនដែរ៣-៣ឆ្នាំហើយហើយក្នុងការរៀបការនោះឯងគឺគេអោយអង្គុយថែវគ្នាជាជួររួយ ក្នុងកណ្ដាលក្នុងទីកណ្ដាលពាក្យកណ្ដាលនឹងគេដាក់កូនតុមួយហើយមានដបមួយគេដាក់ផ្កាមួយពីលើតែប៉ុណ្ណឹងហើយអ្នករៀបចំនឹងគឺជាតំណាងឲ្យសហករណ៍ឬក៏តំណាងមកពីស្រុកកំណឹងលោកខ្ញុំសូស្កលស្កលតំណាងឲ្យសហករណ៍ព័ត៌មាននោះចម្លែកដែរពេលនោះទីរៀបការចាប់ដើមជាងថាយប់ តាមការប៉ាន់ស្មានប្រហែលជាម៉ោង8ទៅម៉ោង9យប់បានគេប្រកាសនឹងគេប្រកាសអោយអ្នកទាំងអស់គ្នានឹងដឹងថាថ្ងៃនេះអង្គការរៀបការអោយអ្នកទាំងអស់គ្នាហើយទាំងអស់មានហុកសបីគូតែអ្នកត្រូវប្រព្រឹត្តទៅតាមមាគីរបស់អង្គការទោះបីជាអង្គការអោយអ្នកបដិញ្ញាយ៉ាងណាគឺអោយបានយ៉ាងនោះនឹងទៅគេអោយយើងចាប់ដៃគ្នាបាទ ចាប់ដៃគ្នាមកគូទៅបានគេអោយអ្នកកណ្ដាលនឹងគេឡើងបដិញ្ញាដើម្បីអនុវត្តទៅតាមមាគីរបស់អង្គការធ្វើយ៉ាងណាមួយហិកតាអោយបាន3តនទៅ4តនហើយពាក្យបដិញ្ញានឹងក៏មិនដឹងថាយ៉ាងណាដែរគេអោយថាចោះចាស្រែកបាញ់សែកតែបដិញ្ញាបដិញ្ញានឹងនៅលើកដៃទៅបាទហើយក្នុងការរៀបការនឹងទៀតមានអ្នកខ្លះមិនដែលស្គាល់មុខគ្នា រៀបការឃើញមុខគ្នាពេលចាប់ដៃដល់ពេលចេញវិញបាត់គ្នាក៏មានដែរសឹងក៏មានអញ្ចឹងក្នុងការរៀបការរបស់ខ្ញុំបាទក្នុងពេលនោះគឺថាខ្ញុំបាទក្នុងនាមជាអ្នកស្រុកស្រែនឹងដែរក៏គិតឃើញថាទោះបីមិនដែរស្គាល់គ្នាមិនដែរបានយាយគ្នាយ៉ាងម៉េចអង្គការគេរៀបការអោយហើយគឺថាត្រូវតែមានចិត្តដូចដើមនឹងស្រឡាញ់រាប់អាន ពេលរៀបការនឹងបានប្រពេលថ្ងៃគេឲ្យនៅផ្ទះប្រពេលថ្ងៃបានគេឲ្យទៅលើកប្រព័ន្ធភ្លឺស្រែនៅស្ពានទី3ទៀតនៅអាងត្បៀងថ្មហ្នឹងឯងចុះពីខាងលិចស្ពានទី3ទៅគឺទល់នឹងភូមិតវងបាទលើកប្រព័ន្ធបលាយលើកប្រព័ន្ធបលាយហ្នឹងគេឲ្យអ្នកដែលរៀបការទាំង63គូនឹងទៅទាំងអស់
Pil tâu đọc lãnh ca than lực phụ phân bà lai xe prang nữ. Khi ôi nấu cho mùi khí nế, bốn ta đọc pil ca sản nâu vĩnh, định nâu vĩnh cứ sấy tam con sấy, pro tam con pro. Ất miên định lì lòng nệ bàn thì thôi bật tập ca ôi mên. Bà dịa pil khi bà nâng bàn lực phụ phân bà lai rùi. Hãy bật đây. Đây là bốn cứ ban chúc nha tập biệt bài tế. Biệt bài mươi mục nha bán. Tại biệt dục ẩn mươi mục nha bán đi. Phụ kỳ cầm nát tham ôi đê chung nha. Bà sẽ đê tam sẽ pro đê tam pro. Hãy ca lực bộ phân bà lai rùi. Ban ông ca đọ phụ con cầm năng thêm bát nâng. Tâu tư kháng cơ tiết cứ tâu kháng spiên sẻ. Bà lực bà lai bà sát pram. Ô tập phật rồi hốt đọc nôm liệp tu tập lâu chiết liệp mùi nưng ai sọc nết bia phiền nô cứ khi oi nâu tam cru sa bán mà tê chanh pi ăn pi mò thứ khi oi nâu mùi cru sa bán hay dương chom bàn lực là bà lai nâu mà chua Bispian Sreng, total Phnom Leap nâng, chọc mực xe nó bên lúc. Cứ mình tên chọc rưu rơ thế, đòi bên giúp nó cứ phliêng. Bạn lực bàn mặc xe trìm, thập tạp bên mặc xe trìm tiết, bằng khách từ múc, phliêng thông, đòi phliêng thông tức lịch. Đó cái đọc lăng, thì bạn nâng mô nấu, xam xạ có bình. Chà, ạ, con chán, chà, bẹp bọn nâng ca riêng ca, nhâm chong chẳng điệp số lộng thà. Lúc hành cửa xa lúc ở đại sổ này thì ta đã bị ông ca chặt được cũng nắp ở lúc riêng ca cho mùi ở cửa xa lúc ta lúc biên ca bánh chật nâng bởi bốn bóng lúc nâng ấy bốn bóng lúc đại ông ca cái tùm rơ ở lúc riêng ca cho mùi lúc biên ca bánh chật ấy Bạn ấy xin buộc nhóm đôi xa thì Chúng bạn sức xa, nếu kháng cũng được thua chân. Chân tụ bày là ổ cọ dân mấy. Chấp đầy cái này hơi, cứ trâu ta sẽ lành. Chà, xong ổ cún. Chà, bần tọp bị thang ai riêng ca hỏi ta lộc, nâng bà bôn lộc. Dô lộ prôm chỉ mùi cái này, nóng ca ruông đầm nệch. Chịp đầy bà bôn đấy lộc. Bạn yêu prom cha ạ con cha cho ở bạch chợ bòn bà bôn lộc nâng lộc ruộng đầu chỉ mùi khné rưỡi gờ giang bạch đài lộc tê nhung chim riêm cứ sạc nhóm chập đầm thì đọt lang mà nó sạc co Mô cư bạn nâng kì ôi tên nâu thư sre nâu biên thôm ây là lùm thôm kháng khung biên sre chân bìl ra đâu bà xa nâng kì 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 bàn vô bục mê bọc chùm bạn nâng tư xùm lạp chó đòi bọt chọt bạc khăn thà kết xùm ai lôn nol chìa mi hà sập khăn tư tập bình nô mô cư bàn kì đọ Tông cửa xa nâng ôi mà nâu trốt sâu nâu cục krol nâu cục krol bỏ bị cục krol hơi từ nâu nâng bệ chích mà chú cục trai nâng nói bên lúc khi ôi cầm lăng pro cứ tì trốt ngay cầm lăng sát trái cứ nâu trốt chít vấn đề Trong năm 1978, cách rút trực bỏ. Kết lần đòi bây giờ bởi rất mình tục chất thà chia hẹt ở vầy tế bởi thiên xã có ba chùm liếp bây giờ bởi rất chanh bì phùm ơ. Mà tình nâu tam prey, tình nâu tam tì ná đầm miên tầm bọn tập biên thức kì ôi tình nâu nọ. Nông phùm ớt ôi nâu tế. Chân cử xa chùm bát nâng cứ tiếng rùm tiếng đài miên. Tiếng bóng phôn chỉ đồn mùi,
ដែលរស់នៅជ្រោតជុំគ្នានឹងគាត់ធ្វើដំណើរដើម្បីទៅរកបងប្អូនម៉ែឪតែខ្ញុំបាទអត់បានដឹងទេដោយទៅជ្រោតឆ្ងាយពេកពេលជ្រោតជបល់នឹងមិនដឹងថាគេដឹងសភាពការពីខាងណាទេពេលល្ងាចបាទខ្ញុំនឹងចេញទៅបានយុធាខ្មែរក្រហមនឹងចាប់ ครูสาខ្ញុំម្ដាយមីខ្ញុំបងប្អូនជីដូនក្មួយខ្ញុំទាំងអស់13នាក់បាទគេពីជូនទៅសាលាស្រុកខ្ញុំស្រុកហ្នឹងពេលល្ងាចខ្ញុំមកពីជ្រោតវិញបានមកដល់កលែងបានបងប្អូនប្រាប់ថាអ្នកដែលនៅនោះប្រាប់ថាឥឡូវពួកបងប្អូនគ្រូសាលោកអ្នកមិត្តឯងនេះទៅរកបងប្អូនឲ្យហើយថាទៅរកឯណាទៀតថាទៅលំធំ បានខ្ញុំបាទមិនទុកចិត្តខ្ញុំថាបើទៅយើងទៅដែរពេលដើរតាមក្រោយមកបានជួបបងប្អូននៅក្នុងភ្នំស្រុកនឹងបរទេសទៅស្រែទៅដឹកដាស់បានប្រាប់ថាក្រុមគ្រូសាឯងគេចាប់ហើយគេចាប់យកទៅណាថាគេចាប់យកទៅក្នុងសាលាស្រុក ខ្ញុំគួរម្ដងបងខ្ញុំបាទគឺចង់ទៅតាមព្រោះថាពាក្យថាចាប់មួយម៉ាត់នេះមានរស់ទេទៅទៅឲ្យស្លាប់ចឹងខ្ញុំបដិញ្ញាចិត្តនឹងទៅតាមបើស្លាប់ស្លាប់ទាំងអស់គ្នាបើរស់រស់ទាំងអស់គ្នាប៉ុន្តែដោយអំណាចបងប្អូនខ្ញុំច្រើនគេបានខិតខៀងខ្ញុំមិនអោយទៅទេហើយគេនិយាយពាក្យមួយទៀតថាបងប្អូនខ្ញុំនិយាយពាក្យមួយទៀតថាបើសិនតែអ្នកឯងទៅ ពិបាកដោះស្រាយតែបើទៅទៅស្រីស្រីចឹងអាចគេដោះលែងយើងមកវិញបានទុកចិត្តរហូតដល់យុបទៅដេកនៅផ្ទះបងប្អូននៅខាងក្រោយវត្តកដាលយើងខ្ញុំស្រុកហ្នឹងបងប្អូនគេដោះសង្កេតមើលគេដោះសង្កេតមើលថាគេយកទីណាឬគេលេងអត់បាទពេលនោះគឺមានលេងទេបាទគេចាប់ យកទៅទឹកខាងជើងគេហៅគូត្លានពេលនោះគឺគេយកទៅសម្លាប់ចោលគេយកទៅសម្លាប់ចោលសំបីតែក្មេងអាយុ2ឆ្នាំក៏អត់គិតថាអត់ទោសឬក៏ទុកឲ្យរស់បានដែរដូច្នេះបងប្អូនក្រុមគ្រួសារខ្ញុំទាំងអស់វាដល់2នាក់នាក់ដែលស្លាប់ម្នាក់រត់រួចបានបងប្អូន នៅជិតខាងនឹងក៏ប្រាប់ខ្ញុំថាគេយកទៅសម្លាប់ចោលហើយ ពេលនោះដោយនៅក្នុងនោះមានគ្រួសារខ្ញុំនឹងមួយហើយគ្រួសារខ្ញុំនឹងមិនដឹងតែមានទីពោះឬក៏អត់ទេព្រោះយើងបានគ្នាប្តីប្រពន្ធផាក់ផៃ2-3ខែដែរបានរួមរស់ជុំគ្នាហើយប្អូនស្រីបង្កើតរបស់គ្រួសារខ្ញុំនឹងម្នាក់ម្ដាយមីងស្រី2នាក់ ហើយបងស្រីម្នាក់នឹងកូនមួយប្អូនប្រុស២នាក់ហើយប្អូនជីដូនមួយ4នាក់ទៀតក្នុងនោះមានកុមារអាយុ2ឆ្នាំនិងម្នាក់អាយុ5ឆ្នាំនិងម្នាក់បាទគេសិតតាអាកគេអត់មានគិតថាធ្វើម៉េចទេនឹងអាកពេលព្រឹកឡើងបងប្អូនខ្ញុំបាននៅក្នុងស្រុកហ្នឹងគឺបញ្ជូនខ្ញុំឲ្យរកផ្លូវចេញដើម្បីទៅរកព្រៃក្បែងខ្ញុំបាទដើរចេញទៅដល់ព្រៃចេញព្រៃខ្ញុំចូលមកភូមិវិញជួបវិសាកធានសាកសួរតើបងទៅណាថាខ្ញុំមិនមើលអ៊ំឈឺពេ
Khmer lu vih lu vây nít tích Khmer khơi nhà đây nít xa kì chí xe mô Nên khmer bây nít Đời chung khí nít Khơi nít xa kì chí xe mô bán pháp kì tàu khmer tối Bạt Pê khmer chanh chô ta đo mất phúm Kì đánh bành rồi Bạt pê lúc cứ bật thiên xạ có Sốt ta miên là vụt càng cực nít Bạt kì đánh bành cắt phúm ta ôm cầm bàn chôn mơ đấy Rượt là hốt trong rốt chá lòng đó không biến xe này Bạn tôi khơi anh bốn bố đều Khi chọn như tôi xâm lạp cho ngọt nha nâng Rồi mô vinh nâng Thà việc cái trạc xe phí đó đánh Khi đánh đấy bà đánh khi đánh những ngài Vì rốt đuôn Bộ nâng phlư bà lái hơ mục Bà này Khi xâm lạp cho lo hơi bà ngơi xâm lạp cho lo hơi Tuyên nu Và á rộng bọc chúm bàn đứng cái thả trụ trụ mà Khi miên ở vầy Nó khlu nâng tay tì và đôi ca đài ở lại và thả chì vịt mùi mùi gần một lòng lục ní và thả đâm bay ruo cho bờ kì yô tô xâm lạp cho chẳng cái tùm mạch bên lúc cứ mân bàn tô khơi nhìn mọi khơi nhìn tì bàn bộ dương khi nhóm nâng chạy thầy chìm liếc luôn chanh bì đồ bọn viên sành là hốt đôi tô khẹt chìm riệp nâng và chlong stung spien sreng ba tên nô khang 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 sim riep ba cha som akun cha som oi lok nige riep rop pi phyasanakam nang ka chư chap aloh alai propon dai che ti salain robos lok mdai meing khmuoy bong oi boun robos lok mer ta tumhom nei ka chư chap របស់ លោក ក្នុង សម័យ នឹង បន្សល់ ដល់ បច្ចុប្បន្ន យ៉ាង មិន ដែរ ចា សូម លោក រៀប រាប់ ជូន អង្គ ជំនុំ ជម្រះ ដើម្បី បាន ជ្រាប ជា ព័ត៌មាន បាទ មកគិត ទៅ អស់ ជាង 30 ប្លាយ ឆ្នាំ កន្លង នេះ ខ្ញុំ បាទ មិន ដែរ ភ្លេច មួយ នីតិ ណា Nếu không có một cửa xa nâng tê Xoay tất bật tới khi nhóm miền bộ buôn hay miền côn đó tới bộ mùi nịa tiết hơi Có khi nhóm nâu tay ăn nất xa lành Khi nhóm một tức cửa xoay thuy bôn chun cất cho riêng đẹp chân hầm Để chân hẹn cứ Tâm hôm Nị ca xa lành bọc nhóm rộ bây bếp tư mà bàn thế Hơi xông chùm riêp Thả Mình cua Bạn mình cua Lúc tên như vậy thà Ông ca mà hà lụt phó Mà hà áo xa Bọn tê bên nụ Xâm lập mà nụ chỗ lụi sạch thiệt Đó là bên Đại khí nhóm tự lập Bà xông bà thêm tên tích Một bì kháng khách xâm riêng vinh Nhưng bà tôi mơ khmòi nhúng Cứ thà tâu kìm cái nhọn ở miền ấy tí Ất miền sạch ấy xì môi tí Cứ xa nàm A co rồi mấy nâu thả A co chăng Cần ta xuyết bây chúng đọc chân Và pre mà chúng hiên chân mô cứ Ai miên sơm sơm nó kháng khăn nòng Thủ ọt miên pliêng phía nó Tiếng đọc bí nệ nè Khi mà bạn rước vào môl hay cọp Pêl là chụp chung phía nè bọn ôn dây tá Có thủ bọn ta bây nì Được nè ca chứ chặt bọc nhóm mà nãy plích bàn tê Mà chú vứt nhóm có plích bàn này bạn Chà, xong ạ khốn, chà, chìa trong cao ấy ta lộ miền xâm nông bồ Rư có xâm nô ở vây xua ta chôn chọp chào tam để dạ lộ bà thiền đấy chà Bạt xâm nông bồ bọc khi mát cơ xâm Ôi lộ bà thiền, bà la ca, đạ tu Cơ chôn chôn chụp chọt Đã cục nghịch ở một chủ vết Hay nâng Xâm tiêm tiêm xâm nong Tạm ca sân thâm bỏ dưỡng khí nhóm Tạm diện mê thư vi Hay có trong sông xưa xong nua, tạm diện lục thiên Khi nông niêm
លោកនុនជាលោកហ៊ីសុផនមីដឹកនាំប្រទេសក្នុងសម័យកម្ពុជារំដោះដល់7មេសាឆ្នាំ 75ដល់6មករាឆ្នាំ 94បាត់ផ្លូវទំនាក់ទំនងបរទេសនឹងកម្ពុជា But Mutin, Luke Nunjin, Luke his pawn, Robok make a home, Robok Luke, Ta Anka, Nick Manur, Ruth Nick Mintran, Head Wayman Dung Pika, some lap manu, Mongataha, Bokomanu, two cat, one smoke, and pills and rat. But Tibai, Head Away, Banchi Anka, Robok Luke, Bokomanu, a rip catchy phone, your phone. Hoy put Luke Minskulkness, Delpo, Hyum Minskulkness. នឹងបង្ខំឲ្យស្រឡាញ់គ្នាក្រោយមកក៏បំបែកគ្នាចេញពីគ្នាសូមអរគុណលោកធានខ្ញុំអស់សំណួរសួរហើយប៉ុន្តែមានសហការីខ្ញុំគាត់ចង់សួរសំណួរចង់ចាចាគាត់អត់មានសំណួរអីសួរទេអញ្ចឹងសូមអរគុណលោកធានចាសូមផ្ដល់វេទិកាដល់ភាគីផ្សេងចាអរគុណ គុណសូមជ័យលោកគង់សំអនបាទសូមអរគុណលោកប្រធានខ្ញុំសូមធ្វើការកោះសម្គាល់ខ្លីទេតាកតងសំណពររបស់ដើមដឹករដ្ឋបាលវិរដ្ឋបវេនីអំបញ្ញមិញនេះដែលគាត់ស្នើសុំថាឲ្យដាក់គុកងឹតអង្គជីវិតហើយខ្ញុំយល់ថាការស្នើសុំនេះវាមិនស្របតាមផ្លូវច្បាប់ទេសូមអរគុណ អង្គជំរះសូមជម្រាបលោកមានលឿយថានៅក្នុងសកម្មភាពកន្លងមកគឺសកម្មភាពការប្រឆាំងថ្ងៃទី2ទី8ខែមករាពីពីពាន់15អង្គជំរះបានធ្វើបញ្ជាក់ទៅជនជាប់ចោទតាំងពីរូបហើយអំពីការដែលពួកគាត់រាសាសិទ្ធនៅស្ងៀមមិនឆ្លើយតបនៅទំនួលហើយសកម្មភាពនោះអង្គជំរះបានគាត់បង្គោលថាជនជាប់ចោទតាំងពីអ្នកនៅតែរក្សាជំហររបស់ខ្លួនអនុវត្តសិទ្ធនៅស្ងៀមមិនឆ្លើយតប ដដែលលើកលែងតែនឹងរហូតដល់ពេលណាដែលអង្គជំរះទទួលបានព័ត៌មានជាក់ច្បាស់ផ្សេងពីជនជាប់ចោតឬពីថាមេធាវីការពារក្តីជនជាប់ចោតហើយនៅក្នុងសកម្មភាពនោះអង្គជំរះក៏បានកំណត់ឲ្យជនជាប់ចោតនិងមេធាវីការពារក្តីរបស់ជនជាប់ចោតត្រូវមានការទទួលខុសត្រូវក្នុងការជួយដំណឹងដល់អង្គជំរះឲ្យទាន់ពេលវេលានិងមានប្រសិទ្ធភាពសិនថាជនជាប់ចោតសម្រាប់ជាបងសិទ្ធនៅស្ងៀមមិនឆ្លើយតបហើយយល់ព្រមឆ្លើយតបនឹងសំណួររបស់អង្គជំរះ ឬក៏ភាគីពាក់ព័ន្ធនៅដំណាក់កាលមួយនៃការនាមួយនៃកិច្ចចំណាការនីតិវិធីសកម្មភាពហើយលោកមិនដល់ពេលនេះអង្គជំរះនៅមិនទាន់បានទទួលដំណឹងពីការផ្លាស់ប្តូរជំហររបស់ជនជាប់ចោតទៅពីអ្នកពីការសម្រេចលះបង់សិទ្ធក្នុងការនឹងស្ងៀមនឹងឆ្លើយតបមកជាការឆ្លើយតបនឹងសំណួរនៅឡើយទេហើយជំរាបបញ្ជាក់ថែមថាអង្គជំរះមិនមានប្រសិទ្ធក៏ទៅពេញលេងតាមផ្លូវច្បាប់ទេនៅក្នុងការបង្ខំឲ្យ ជនជាប់ចោតឆ្លើយតបនឹងសំណួររបស់លោកនោះសូមលោកជ្រាបបាទឥឡូវនេះដល់ពេលសម្រាប់ហើយមានប្រកាសសម្រាប់ចាប់ពីនេះទៅទៅរហូតដល់ម៉ោង3ខ្វះ10នាទីសូមអញ្ជើញចូលវិញដើម្បីបន្តកិច្ចដំណើរការសកម្មភាពមន្ត្រីរដ្ឋបាលសាលាការសរុបរួមផ្ដល់កន្លែងសម្រាប់នៅបន្ទប់រងចាំមិមសាក់សៃដល់ដើមម្ដងរដ្ឋប្រធានរុញនេះនៅក្នុងឡុងពេលជួបសម្រាប់នឹងឲ្យអញ្ជើញគាត់រួមទាំងបុគ្គលិកអង្គការ TVO មកកាន់កន្លែងផ្ដោតនៅក្នុងថ្លែងរៀបរាប់សពសពវិធានរបស់គាត់នៅចំពោះមុខអង្គជំរះក្នុងបន្ទប់សកម្មភាពនេះនៅវេលាម៉ោង3ខ្វះ10នាទីសម្រាប់ចុះសូមអញ្ជើញក្រោកចូល